សួស្តីបងប្អូនដែលឃើញខ្ញុំបញ្ចូលសលេងនេះខ្ញុំកំពុងត្រៀមបញ្ចូលសលេងបាល់ទាត់ចង់ Copa America Highlight នេះលោក Tito គឺជាផ្នែកបច្ចេកទេសក្នុងការកាត់តហើយខ្ញុំបញ្ចូលសលេងកុំភ្លេចតាមដានណាកុំភ្លេចតាមដានបងប្អូន Copa America ទៅអូខេត្រៀម3 2 1ស្វាគមន៍មកកាន់ Highlight បាល់ទាត់ Copa America ឆ្នាំ2019នៅប្រទេសប្រេស៊ីលនេះជាជំនួបបើកឆាកក្នុងពូល A រវាងក្រុមបាល់ទាត់ប្រេស៊ីលនិងក្រុមបាល់ទាត់បូលីវីប្រេស៊ីលពាក់អាវសជាលើកដំបូងរាប់ចាប់តាំងពី World Cup ឆ្នាំ1950មកប្រេស៊ីលក៏ធ្វើការវាយលុកលើក្រុមបាល់ទាត់បូលីវីដំបូងនេះគឺត្រូវបានសង្គ្រោះដោយខ្សែការពារវាមិនចូលទេក្នុងការប្រកួតនៅក្នុងតង់ទី1នេះក្រោយពេលដែលមានការបំផ្លងបាល់ជ្រុងពី Philippe Coutinho ក៏ប៉ុន្តែខ្សែការពារគឺជាអ្នកទាត់បំផ្លងចេញក្រៅទីរបស់ខ្លួនមកជាថ្មីម្ដងទៀតក៏នៅតែធ្វើមិនបានដដែលលេខ7របស់ក្រុមជម្រើសជាតិប្រេស៊ីលដែលជាខ្សែប្រយុទ្ធប្រេស៊ីលធ្លាប់ឈ្នះពាន Copa America ចំនួន8ដងខណៈដែលបូលីវីក៏ធ្លាប់មានប្រវត្តិឈ្នះម្ដងដែរកាលពីឆ្នាំ1963ប្រេស៊ីលសម្រុបមកម្សាលទៀតវ័យកាត់ចេញពីខាងស្ដាំទៅឆ្លងមិនផុតពីខ្សែការពារទេរ៉ូបេរ៉ូតូហ្វឺមីណូដែលរត់មកបន្ថែមប៉ុន្តែនៅពីក្រោយខ្សែការពារក្រុមបាល់ទាត់បូលីវីទៅវិញការប្រកួតក្នុងពូលនីមួយៗក្រុមទាំងអស់ត្រូវឆ្លងកាត់3ប្រកួតសន្សំពិន្ទុក្រុមណាដែលមានពិន្ទុច្រើនជាងគេ2ក្រុមក្នុងពូលនឹងឡើងទៅលេងវគ្គ8ក្រុមរងចាំក្រុមដែលលេខ3ល្អឡើងទៅបង្ក្រប់ជាបន្តនៅតែមិនទាន់មានគ្រាប់បាល់ដដែលនៅក្នុងការប្រកួតវគ្គទី1រវាងក្រុមប្រេស៊ីលហើយនិងបូលីវីបាល់ជ្រុងជាបន្តលើកឡើងមកហើយឆ្វែលមកខាងស្ដាំអ្នកទាត់ទាត់មិនបានចំគោលដៅទេគឺជាការសង្គ្រោះរបស់ខ្សែការពារបូលីវីយើងមើលម្ដងទៀតនៅពេលដែលការពារបានយ៉ាងល្អបំផុតនោះនៅតែសម្រុកនៅក្នុងការស្វែងរកគ្រាប់បាល់ដដែលប្រេស៊ីលប្រវត្តិ Copa America ជាមួយនឹងបូលីវី10ដងគឺប្រេស៊ីលឈ្នះ6ដងបូលីវីឈ្នះ2ដងនិងស្មើ2ដងប្រេស៊ីលនៅតែធ្វើការសម្រុកអ្នកចាំទីលឹមប៉ា 1.94 នៅតែសង្គ្រោះបានរហូតដល់ចប់វគ្គទី1ក្រោមការដឹកនាំរបស់លោកទីតេមិនមានគ្រាប់បាល់ទេបើកឆាកនៅក្នុងវគ្គទី2តើប្រេស៊ីលអាចរករូបមន្តដើម្បីបំបែកបានទេសម្រុកមកត្រង់នេះហើយក៏សុទ្ធពីចងាយប៉ះចោះប៉ះឡើងដួល Philippe Coutinho ហើយអញ្ញាក៏ដល់សុំមើល VAR VAR នេះតើជាកំហុសត្រង់ណាកំហុសកន្លែងតែ Philippe Coutinho ដួលឬក៏ជាកំហុសម៉ាងដៃទីបំផុតគឺផ្ដាល់បាល់ពេលនឹងទីគឺដោយសារតែការម៉ាងដៃប៉ះដៃខ្សែការពារលេខ22របស់ក្រុមបូលីវី Philippe Coutinho សុទ្ធបញ្ចូលទីបានសម្រេចនៅនាទីទី50នេះជាគ្រាប់បាល់ទី15របស់ Coutinho ដែរក្នុងការលេងឲ្យក្រុមជម្រើសជាតិប្រេស៊ីលមួយជើងបានល្អណាស់ផុតដៃអ្នកចាំទីអ្នកចាំទីខ្ពស់ក៏ពិតមែនប៉ុន្តែការកាច់ឲ្យអស់មុំរបស់ Coutinho គឺផុតដៃជួយឲ្យអ្នកគ្រប់ត្រូលហូកឹកកងរំពងនៅកណ្ដាលទីក្រុងសៅប៉ូឡូ Coutinhoខ្សែបម្រើប្រយុទ្ធរបស់ក្រុមបាសេឡូណាជាថ្មីម្ដងទៀតកូទីញ៉ូចូលសហការគ្នាបានល្អពីអតីតមិត្តរួមក្រុមលីវើពូលជាមួយគ្នារ៉ូបេរតូហ្វឺមីណូ
បន្តពីខាងស្ដាំមកឲ្យគូទីញោដែលមិនមានអនាម័កគេឡើយគឺឈោតែតម្នាក់ឯងបញ្ចូលទីក្របទី2នៅនាទី53ឲ្យក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលពីទល់នឹងសោតបែបនេះគឺសុខសប្បាយដើម្បីឈោនៅលើកំពូលតារាងពូល A រងចាំមើលក្រុមផ្សេងទៀតត្រូវប្រកួតបន្តប្រេស៊ីលមិនអស់គ្រាប់ត្រឹមនេះទេ Gabriel Jesus ស្ទើរតែដូរចូលបាន1នាទី Jesus សុទ្ធទៅប៉ះនឹងជើងរបស់ខ្សែការពារផ្លាតចេញក្រៅមើលទៅតែដូរចូលសោះ Jesus ខ្សែយុទ្ធរបស់ក្រុម Manchester City មានឱកាសដែរជាបន្តមកទៀត Brazil សម្រាប់ជាថ្មីចាប់ជាប់ភ្លាមដោយអ្នកចាំទីខូចទាំងចកេះ Thiago Silva ទៀតផងព្រោះថាកលខ្ពស់ពេកហើយធ្លាក់មកទាំងភ្នែក Everton ទើបតែដូរចូលទេ Everton ចូលគ្រាប់ទី3 Everton ខ្សែប្រយុទ្ធវ័យ22ឆ្នាំចូលជំនួស Richarlison រកគ្រាប់ទី3ឲ្យក្រុមជម្រើសជាតិ Brazil អស់ចាមែនតើហើយនេះក៏ជាគ្រាប់ទី1នៅក្នុងប្រវត្តិលេងបាល់ជម្រើសជាតិរបស់ខ្សែប្រយុទ្ធឈ្មោះថា Everton រូបនេះដែរប្រវត្តិសាស្ត្រចាប់ផ្ដើមចងក្រងខ្សែប្រយុទ្ធរូបនេះទុករាប់ពីគ្រាប់ទី1ដែលសុទ្ធទៅលើក្រុមបាល់ទាត់បូលីវីនិងជាគ្រាប់ទី3ជ័យជម្នះរបស់ Brazil នៅក្នុងពូល Aសុំថែមមួយម៉ាត់ទៀតនេះថែមក្នុងនេះប្រហើយថែមមួយនេះបាទចប់ការប្រកួតប្រេស៊ីលបាន3ពិន្ទុឈរនៅលើកំពូលតារាងជាមួយនឹងលទ្ធផលផ្លូវការគឺប្រេស៊ីល3បូលីវី0អញ្ចឹងអាហ្នឹងវាឆ្ងាញ់ជាងតែយើងកាត់ព័ត៌មានទៀតណានិយាយថាអីបងហាន់គេចប់ទាញកម្លាំងដាក់ក្រោមអរគុណអរគុណដែលបានទស្សនាជាតែមានឃ្លីបនេះឃ្លីបនោះឲ្យបងប្អូនបានទស្សនាអរគុណអរគុណក្រុមការងារបាទអរគុណក្រុមការងារនេះលោកទីតូបាទគឺជាកូនអ្នកកាត់តបាទលោកសមៅហើយសូមណែនាំគាត់គឺជាកូនបង្កើតរបស់លោកពូម៉ាសរៃដែរហើយគាត់នឹងដូចណាស់ដូចណាស់បាទដូចឪខ្ញុំអត់ដូចទេហើយនេះគឺសិស្សចំណិតរបស់ទីតូបន្តទៀតបាទគឺលោកសុផៃបាទគឺសាច់ដុំក៏ស្អាតដែរបាទមើលសុំមើលសាច់ដុំយូរអរគុណចាំតាមដល់ខ្ញុំឃ្លីបក្រោយៗទៀត